បើសិនជាយើងឈ្នះខ្លួនយើងបាននៃថាយើងឈ្នះអ្វីៗទាំងអស់ដោយសារថាបើសិនជាយើងឈ្នះខ្លួនយើងបាននៃថាយើងឈ្នះចិត្តយើងហើយបើយើងឈ្នះចិត្តយើងបាននៃថាយើងអាចបង្កប់បញ្ជាឬដឹកនាំចិត្តរបស់យើងឲ្យធ្វើអ្វីក៏បានអ្នកក្នុងរាងកាយរបស់យើងចិត្តគឺមានអំណាចខ្លាំងណាស់ចិត្តជាអ្នកដឹកនាំចិត្តជាមេបញ្ជាការធំចិត្តគឺជាធម្មពលជំរុញអាចនិយាយថាចិត្តគឺជាអ្នកដែលមានអំណាចខ្លាំងនៅក្នុងរាងកាយរបស់យើង ចុះឥឡូវនេះបើសិនជាយើងអាចប្រើឬក៏គ្រប់គ្រងអ្នកដែលមានអំណាចខ្លាំងនោះបានន័យថាយើងចង់ធ្វើអ្វីក៏បានមនុស្សជាច្រើនបានធ្វើអ្វីៗតែជារឿងគ្មានប្រយោជន៍ឬបានធ្វើអ្វីៗតែជារឿងបំផ្លាញប្រយោជន៍ឬធ្វើអ្វីៗដែលនាំទៅរកសេចក្តីខុសឆ្គងឬអន្តរាយនោះគឺដោយសារតែมันអាចបង្កប់បញ្ជាចិត្តបានហើយឲ្យចិត្តហ្នឹងធ្វើអ្វីៗទៅតាមទំនើងចិត្តរបស់ខ្លួនហើយបើយើងបណ្ដោយចិត្តយើងធ្វើអ្វីៗទៅតាមចិត្ត
ឬ comment okay នៅក្នុង page របស់លោកគ្រូអ៊ុនសរ៉ាត់គឺអ៊ុនសរ៉ាត់ page សូមអរគុណ